គាត់ខ្លួនជនសង្ស័យ4នាក់តាក់ទងទៅនឹងគ្រឿងញៀនចំនួន6កញ្ចប់យុវសិស្សយុវជនដែរជានិស្សិត4នាក់ត្រូវបានកម្លាំងការិយាល័យស្រាវជ្រាវប្រឆាំងគ្រឿងញៀននៅខេត្តសៀមរាបគាត់ខ្លួនពាក់ព័ន្ធករណីរសាទុកសារធាតុញៀនកាលពីវេលាម៉ោង8យប់ថ្ងៃទី17សីហាម្សិលមិញនៅចំណុចភូមិវត្តដំណាក់សង្កាត់សាលាចាភូមិវត្តដំណាក់សង្កាត់សាលាកំរើកក្រុងសៀមរាបសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យទាំង4នាក់ទី1ឈ្មោះសួនរាយិតភេប្រុសអាយុ20ឆ្នាំជានិស្សិតនៃសាកលវិទ្យាល័យបៀប្រាយឆ្នាំទី2ផ្នែកទីផ្សារមានទីលំនៅក្នុងភូមិដំណាក់សង្កាត់សាលាកំរើកក្រុងសៀមរាបទី2ឈ្មោះហប៊ុនហានភេប្រុសអាយុ20ឆ្នាំជានិស្សិតសាកលវិទ្យាល័យបៀប្រាយឆ្នាំទី1ផ្នែក IT ទីលំនៅភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបទី3ឈ្មោះសុធីរាភេប្រុសអាយុ20ឆ្នាំជានិស្សិតសាលាពូឌីប្រួលឯកទេសផ្នែកសន្តិការនិងបណ្ឌិតសន្តិរកិច្ចនិងទី4ឈ្មោះវ៉ាន់ចន្ទរទ្ធីភេប្រុសអាយុ19ឆ្នាំមុខរបរនិស្សិតបៀប្រាយឆ្នាំទី2ផ្នែកទេសចរនិងមានទីលំនៅបច្ចុប្បន្នភូមិវិហារចិនសង្កាត់ស្វាយដង្គមក្រុងសៀមរាបសមត្ថកិច្ចបន្តថាចំពោះវត្ថុតាងដកហូតជាក់ស្ដែងរួមមានគ្រឿងញៀនប្រភេទម្សៅគ្រើមពណ៌សថ្លាចំនួន6កញ្ចប់ក្នុងនោះមាន3កញ្ចប់ធំទូរស័ព្ទដៃចំនួន9គ្រឿងម៉ូតូចំនួន3គ្រឿងនិងឧបករណ៍សម្រាប់ប្រើប្រាស់គ្រឿងញៀន1ចំនួនទៀតជនសង្ស័យនិងវត្ថុតាងនឹងត្រូវបញ្ជូនទៅតុលាការនៅព្រឹកថ្ងៃទី18ខែសីហានេះ